មានចំណុចមួយដ៏ពិសេសមែនទែនតែម្ដងនៅលើ iPhone 15 សេរីនៅពេលខាងមុខនេះដែលខ្ញុំចង់ចែកចម្លើយជាមួយនឹងបងប្អូននៅក្នុងវីដេអូនេះនិយាយរឿង ហើយតាន់ដាបលស្រីទៀតណាប៉ុន្តែបញ្ជាក់ប្រាប់បងប្អូនមានតែនៅលើសេរីប្រូម៉ាករបស់គាត់តែប៉ុណ្ណោះសេរីដ៏កំពូលណាក្រៅពីនឹងវាអត់សពតាន់ដាបលស្រីទេ ឯថ្នល់ឌីស្ប្លេបានវាអាចសែន4K សិកណលទៅកាន់មូនីទ័រធំតែម្ដងអញ្ចឹងយើងអាចធ្វើការប្រើបានដូចទៅនឹងiPad អញ្ចឹងសម្រាប់ពួក iPad វិញយើងអាចធ្វើការតភ្ជាប់តាមរយៈ USB Type-C ផងយើងនឹងទៅកាន់ឯថ្នល់ឌីស្ប្លេបានវាអាចសែន4K សិកណលទៅកាន់មូនីទ័រធំតែម្ដងអញ្ចឹងយើងអាចធ្វើការប្រើបានដូចទៅនឹងiPad អញ្ចឹងសម្រាប់ពួក iPad វិញយើងអាចធ្វើការតភ្ជាប់តាមរយៈ USB Type-C ផងយើងនឹងទៅកាន់ឯថ្នល់ឌីស្ប្លេបានវាអា
ត្រូវការ software ឯចំនួនទេហើយ iPad Pro M1 បានអញ្ចឹង support Thunderbolt 4ទៀតទៅលើ USB-C របស់វាដែលយើងអាចធ្វើការ send signal បានដូចខ្ញុំបានចឹងអញ្ចឹងណាបាទអញ្ចឹងយើងមាន iPad ដូចយើងមានកុំព្យូទ័រធំមួយអញ្ចឹងយើងអាចធ្វើការលើកុំព្យូទ័រធំបានយើងអាចធ្វើការកាត់តវីដេអូយើងអាចធ្វើការលេងហ្គេមនិយាយទៅវាពិតជាល្អបើសិនជា iPhone របស់យើងណាបាទអញ្ចឹងបើសិនជាអញ្ចឹងមែនទែនបងប្អូនយើងដែលថា iPhone 15ទៅពេលខាងមុខទៀតនេះណា support ជាមួយនឹង USB-C Thunderbolt 3 Thunderbolt 4អញ្ចឹងទៅឧទាហរណ៍ដែលយើងអាចធ្វើការ direct តភ្ជាប់តាមរយៈ USB-C របស់យើងទៅកាន់គេហៅថា display ធំៗរបស់យើងអញ្ចឹងគឺថាដូចទៅនឹងខាង Android ចឹងខាង Android ណា support Thunderbolt ឥឡូវអត់មានទេតែបើសិនជា Apple ធ្វើបាននៅលើ iPhone នៅពេលខាងមុខទៀតនេះខ្ញុំគិតថាវាពិតជាចំណុចល្អមែនទែនតែម្ដងដែល iPhone របស់យើងនឹងគឺថាខ្លាំងណាស់ទៅហើយបងប្អូនយើងបាទអញ្ចឹងបើសិនជា iPhone 15ទៀត15 Pro Max ទៀតគឺ A17 Bionic chip អញ្ចឹងម៉ាស៊ីននឹងគឺថាខ្លាំងមែនទែនតែម្ដងដែលយើងអាចប្រើប្រាស់វាសម្រាប់ធ្វើការកាត់តវីដេអូសម្រាប់ធ្វើការ design អីផ្សេងផ្សេងណាមានតែទូរស័ព្ទមួយទៅដោតចូលផ្លុកមកនិយាយទៅកាត់តវីដេអូមកអីបងប្អូនហើយហើយត្រូវការតែនេះទេ Ethernol Drive ទេណាដើម្បីធ្វើការ export វីដេអូចេញអញ្ចឹងទៅណាហើយកម្មវិធីកាត់តវីដេអូនឹងនៅលើ iPhone របស់យើងនេះណាកម្មវិធីល្អទោះបីជាវាមិន support គេហៅថា Final Cut ដោយ iPad ក៏ដោយណា iPad មាន Final Cut បងប្អូនយើងបើសិនជាបងប្អូនទិញហ្នឹងហើយប៉ុន្តែបើសិនជាបងប្អូនដកអាហ្នឹងចេញបងប្អូនប្រើ CapCut ធម្មតាទៅណា CapCut មួយ complete ហើយបើសិនជាធ្វើចង់បានកម្មវិធីវាបែបដូចថា level professional បន្តិចទៀតគេមាន Luma Fusion បងប្អូនចុចប្រើ Luma Fusion ទៅនេះបងប្អូនយើងណាកាត់តវីដេអូលើហ្នឹងទៅមួយ complete បងប្អូនណាមាន color grading tool លើហ្នឹងមានសពបែបយ៉ាងណាដូច Adobe Premiere អីដែរល្មមមកក្នុងការកាត់តវីដេអូរបស់យើងប៉ុន្តែរៀងថ្លៃដែរណាបងប្អូន30-40ដុល្លារហ្នឹងដែរណាតែវាអត់មានមិនមែនជាបែប subscription base ដូចពពួកនេះទេដូចពពួក Final Cut នៅលើ iPad ទេណាបាទអញ្ចឹងយើងទិញម្ដងគឺដាច់តែម្ដងណាហើយបើថាអត់ចង់ចំណាយលុយទេប្រើ CapCut យី CapCut powerful ណាបងប្អូនយើងបាទអញ្ចឹងប្រើ CapCut ទៅកាត់តវីដេអូទៅ iPhone 1មាន monitor មួយខាងក្រោយចេះដាក់ទៅមួយ complete តែម្ដងហ្នឹងហើយបើអញ្ចឹងនេះគឺជាវីដេអូ update ខ្លីរបស់ខ្ញុំពាក់ព័ន្ធទៅនឹង iPhone 15 Pro Max ដែលថា support ជាមួយនឹង Thunderbolt 4ដែលយើងអាចធ្វើការ send signal ទៅកាន់ monitor ធំរបស់យើងបានមួយ complete តែម្ដង Samsung បើសិនសុំនិយាយតិចណា Samsung បើសិនជាបងប្អូនធ្វើការ send ទៅ monitor ណាអញ្ចឹង display របស់វាហ្នឹងវាអត់បាន full resolution ទេអញ្ចឹងនៅលើ tablet របស់យើងគឺច្បាស់ល្អបន្តែដាក់ទៅលើ monitor ទៅវាអត់សូវច្បាស់ល្អដូច iPad សំទោសដូច tablet របស់ Samsung ឬក៏ទូរស័ព្ទដៃ Samsung ទេតែបើសិនជា iPad ណាដូចខ្ញុំនិយាយហ្នឹងវា support Thunderbolt 4ណាអញ្ចឹងនៅលើ iPad display វា sharp យ៉ាងម៉េច clear យ៉ាងម៉េច monitor យើងក៏អញ្ចឹងដែរណាអត់មានរឿងកាត់បន្ថយ resolution អីទេបាទបើថានេះ 2K
khả năng có 2K đấy và thang này 4K khả năng có 4K đấy 4K 60 hertz bình resolution tại tại một đầu chẳng hạn nó có thể xa tại Thunderbolt 4 bóng bồn dưỡng ạ cun bằng chân này cứ chiều với được khiêm trang chơi dầm lệch sốc sắp bay tặng ngọt khí chúc khí nâng ở các rồi bye bye.